យើងយល់ពាក្យមង្គលសិនពាក្យមង្គលគឺមិនមែនអពមង្គលទេសុភមង្គលអពាពិពាគឺជាពាក្យដែលល្អប្រសើរដែលខ្មែរយើងយកមកប្រើពាក្យមង្គលក្នុងមង្គលសោតមានលើកឡើងសម្ដែងក្នុងពាក្យថាមង្គលអ្វីដែលធ្វើទៅល្អធ្វើទៅប្រសើរគឺជាមង្គលការរស់នៅជាមួយគ្នាជាប្តីជាប្រពន្ធកាលណាយើងប្រកបទៅដោយសេចក្តីល្អទៅបានទៅជាសុភមង្គលឬមង្គលការអវិហវិវិហការនាំទៅនិងការនាំមករឿងព្រះដ៏មានពភៈដែលព្រះអង្គសម្ដែងក្នុងនៃធម៌របស់ភរិយារបស់ស្វាមីជាពិសេសព្រះអង្គសម្ដែងធម៌ច្រើនណាស់ថ្មចង់លើកឡើងក្នុងចំណុចដែលសំខាន់សម្រាប់បងប្អូនប្រុសស្រីជាពិសេសកូនប្រុសកូនស្រីដែលរៀបមង្គលការវេលាកាសនេះត្រូវដឹងអំពីធម៌របស់ស្វាមីដឹងអំពីធម៌របស់ភរិយាដែលព្រះដ៏មានពភៈព្រះអង្គសម្ដែងហ្នឹងពពុតអ្នកសម្ដែងណាមិនមែនអ្នកដតីឯណាអ្នកសម្ដែងទេដូចជាស្វាមីដែលឡើងពាក្យឋានៈថាជាស្វាមីហ្នឹងត្រូវទំនប់បំរុងត្រូវផ្គត់ផ្គង់ត្រូវមានធម៌សម្រាប់ភរិយាទាំងឡាយ5យ៉ាងហ្នឹងដែលមានសម្ដែងក្នុងគម្ពីរសុតន្តបិដកទីឃនិកាយបិដកលេខ19ត្រង់ទំព័រ86នឹងព្រះអង្គសម្ដែងមាន5យ៉ាងនឹងសម្រាប់ស្វាមីនឹងដឹងខ្លួនឯងទី1សមានន័យយៈគឺដោយការរាប់អានភរិយានឹងពេញទីទី2អវិមានន័យយៈគឺដោយមិនមើងងាយទី3អនតិចរិយាយៈគឺដោយមិនប្រព្រឹត្តក្បត់ទី4អិសរិយៈវោសត្តាសតេនៈគឺដោយប្រគល់ឲ្យជាធំសម្រាប់ភរិយានឹងក្នុងគ្រប់គ្រងក្នុងការងារគ្រប់គ្រងផ្ទះឬជាមេផ្ទះទី5គឺអលង្ការានុបទាននេនៈគឺដោយការឲ្យគ្រឿងតាក់តែងប្រដាប់តាក់តែងកាយចំពោះភរិយាដើរតួជាស្វាមីគឺមានធម៌ទាំងឡាយនឹងសម្រាប់ភរិយាដូចជាក្នុងចំណុចទី1គឺដោយការរាប់អានជាភរិយានឹងពេញទីទោះបីអ្នកណាមកសួរអ្នកណាអីកាលពីមុនយើងមិនបានតែជាស្ត្រីនឹងជាភរិយាយើងអាចបានប្រាប់អញ្ចឹងតែឥឡូវនេះចាប់ផ្ដើមពេញមុខគាត់ត្រូវជាភរិយាខ្ញុំគាត់ត្រូវជាប្រពន្ធរបស់ខ្ញុំមិននៅផ្ទះប្តីយើងទៅក្រៅប្តីគេដូចមុនទៀតទេតែមុនទៅជាសេរីទៅតែដល់ពេលឥឡូវនេះគឺជាស្វាមីពេញទីបញ្ចេញពាក្យភរិយាពេញទីក្នុងចំណុចមួយទៀតចំណុចទី2គឺដោយមិនមើលងាយលើកស្ត្រីទុកដូចជាម្ដាយស្ត្រីត្រូវលើកបុរសទុកដូចជាបិតាយើងគោរពមេដាយ៉ាងណាយើងត្រូវគោរពភរិយាដូចយើងគោរពមេដាអញ្ចឹងស្រឡាញ់បិតាយ៉ាងណាគោរពស្វាមីដូចជាបិតាអញ្ចឹងអាហ្នឹងហើយគឺជាន័យមួយដែលប្រកបដោយសន្តិធម៌ជាមួយគ្នាសុខជាមួយគ្នាគឺមិនមើលងាយរវាងគ្នានឹងគ្នាលើកជាធំក្នុងគ្រួសារយើងនៅស្រុកខ្មែរយើងមានទំនៀមទម្លាប់ល្អណាស់ញាតិញោមបើទៅនៅប្រទេសឥណ្ឌាអាត្មាបានសាកសួរ
ពួកអ្នកគេនៅទីនឹងដូចជាប្រសង់ដូចជាបុគ្គលដែលទៅនៅទីនឹងសួរទំលៀមទម្លាប់កាលស្មាទៅថ្ងៃមុនហ្នឹងស្ត្រីកាលណាកាហើយគឺត្រូវទៅនៅផ្ទះខាងស្វាមីហើយស្រីនោះមកដណ្ដឹងប្រុសទៀតទៅនៅផ្ទះខាងស្វាមីបើស្វាមីករណីណាស្វាមីស្លាប់បាត់ស្ត្រីហ្នឹងគ្មានសិទ្ធិយកស្វាមីទេត្រូវបម្រើតកោស្វាមីរហូតអស់មួយជីវិតអាហ្នឹងជាប្រពៃណីរបស់គេតែយើងអត់ទេកាហើយប្រុសត្រូវមកដណ្ដឹងស្រីហើយយើងនេះជាស្រីជាស្រីនេះគឺប្រុសត្រូវផ្ដល់សិទ្ធិថាមិនមើលងាយស្ត្រីទេផ្ដល់នាមផ្ដល់ងារឲ្យស្ត្រីទៅឯងគឺជាមេផ្ទះជាអ្នកគ្រប់គ្រងត្រូវចងចាំទាំងអស់គ្នាញាតិញោមជាពិសេសកូនប្រុសកូនស្រីទាំងអ្នកការពេលឥឡូវនេះនិងទាំងអ្នកដែលនឹងរៀបមង្គលការក្នុងពេលខាងមុខដែលស្ដាប់ឮតាមរយៈប៉ុស្តិ៍វិទ្យុដែលអាត្មាបានផ្សព្វផ្សាយស្ត្រីចង់បានអំពីបុរសឬចង់បានអំពីស្វាមីមាន5ចំណុចណាញាតិញោមទី1ចង់ឲ្យស្វាមីនឹងស្រឡាញ់ខ្លួនគឺមិនចង់ឲ្យស្វាមីនឹងស្រឡាញ់អ្នកដទៃច្រើនជាងស្រឡាញ់ខ្លួនទេទី2គឺពេញចិត្តក្នុងគ្រឿងតាក់តែងខ្លួនប្រាណនេះគឺជាការពេញចិត្តរបស់ស្ត្រីស្ត្រីគ្រប់រូបគឺត្រូវការតាក់តែងលម្អខ្លួនប្រាណនឹងគឺចង់ខ្លួនប្រាណខ្លួនឯងនឹងស្អាតហើយមានការតម្រុបបំរុងអំពីស្វាមីទី3គឺពេញចិត្តក្នុងការបានបុតចង់បានបុតប្រុសឬក៏បុតស្រីតាមអ្វីដែលខ្លួនឯងអាចចង់បានទី4គឺពេញចិត្តក្នុងការបានស្វាមីតែមួយមិនចង់ឲ្យមានស្វាមីទី2ទី3ឬស្វាមីមានប្រពន្ធ2ប្រពន្ធ3អីអត់ចង់បានទេហើយលោកយាយលោកតាធ្លាប់អញ្ចឹងឯណាមែនទេញាតិញោមតែចង់បានស្វាមីគឺស្វាមីតែមួយតែលើដើមលើចុងដូចមិនចង់បានទេញោមឯងណាញោមយាយតើអត់ចង់បានទេអញ្ចឹងភរិយាចង់បានអញ្ចឹងមួយទៀតគឺចង់បានភាពជាធំនៅក្នុងផ្ទះចូលដល់ផ្ទះគឺភាពជាធំលុយកាក់ប្រមាណប្តីអត់កាន់ទេធំទាំងអស់យើងនឹងជាស្រីធំទាំងអស់មុខងារណាក៏ត្រូវតែធំក្នុងផ្ទះហ្នឹងតែមិនមែនត្រួតស្វាមីទេគឺភាពជាធំរក្សាទ្រព្យសម្បត្តិហើយខ្មែរយើងចងក្រងពាក្យមួយថាកុំឲ្យជាមនុស្សកញ្ជើធ្លុះបើយើងអ្នកកាន់កាប់ទ្រព្យសម្បត្តិមែនតែយើងមិនកញ្ជើធ្លុះយំធ្លាប់លើរឿងនាងកញ្ជើធ្លុះអត់ធ្លាប់លើណាកញ្ជើអត់ធ្លុះទេនាងហ្នឹងបុកថែមតើតាមពិតទៅរឿងហ្នឹងទៅជាប់ត្រីជាមួយប្តីក្តៅចិត្តពេកខឹងប្តីពេកបន្តិចបន្តិចជាប់ត្រីរកស៊ីអីមិនរកស៊ីទេកើតមកចំប្តីហ្នឹងដូចក្រនោះក្រគ្មានឃើញមានអញ្ចឹងកុំឲ្យប្តីប្រើទៀតចាំមើលថ្ងៃណាមួយបុកអាកញ្ជើនោះធ្លុះទៅមកធ្លុះអាកញ្ជើហ្នឹងទៅដាក់ត្រីប្រមាណក៏អត់ជាប់ដែរបានប្រមាណក៏មិនសល់ដែរញាតិញោមគ្នាខំជាប់ប្រពន្ធឯនេះដាក់ក្នុងកញ្ជើហ្នឹងធ្លាក់ទៅក្រោមអស់ជាប់ដាក់ទៅជាប់ដាក់ទៅវាអត់ឃើញប្រយោជន៍ខ្មែរញោមខ្មែរចងក្រងរឿងព្រេងនឹងឯងសម្រាប់អប់រំដល់ស្វាមីភរិយាទៅបាននាងនឹងគេអត់នៅនោះនីសំពៅឯនោះឃើញនាងនឹងស្អាតចង់បាននាងនឹងនាងប្រពន្ធនីសំពៅឯនោះឃើញបុរសនឹងឯងជាប់ត្រីដាក់អញ្ចឹងមិនល្អស្វាភរិយានឹងដូចជាដាក់កញ្ជើធ្លុះអញ្ចឹងឃើញអញ្ចឹងទៅដាក់វាអត់បានសោះអាណិតគេក៏នីសំពៅខឹងបដូរប្រពន្ធគ្នាទៅញាតិញោមអើយ
ឬអត់បដូរប្រពន្ធគ្នាចេះនាងក៏ជើធ្លុះទៅប្រពន្ធនីសំពៅប្រពន្ធនីសំពៅមកមាណពកំសត់ហ្នឹងមានអីគេបានគេជើមកគេយកស្មៅយកឲ្យទៅញុកអាកជើហ្នឹងចិត្តឯនាងឯនោះគេបានទៅនៅនីសំពៅអូគេស្អាតស្ដាប់មកហើយមនុស្សខ្ជិលស្ដាប់មកអញ្ចឹងទៅនៅឯនោះមានបានប្រមាណមានកូនមកអាគូតកូនហ្នឹងឯងយកកណាត់ទាំងកៃទាំងអីជូតចោលជូតចោលជូតចោលយូរទៅក្របាត់នាងឯនេះបានកញ្ជើមកយកទៅញុកកញ្ជើនឹងហើយត្រីញ្ជាត់ប្រមាណបានប៉ុណ្ណឹងញាតិញោមសល់ប៉ុណ្ណឹងលក់ចាត់ចែងសពគ្រប់គេចេះសំចៃទុកទីបំផុតតកូលមាណពដែលក្រនឹងឯងទៅជាមានសទ្ធិដែលបាននាងកញ្ជើធ្លុះក្រដើរសំទានគេនេះគឺជារឿងខ្មែរយើងដែលលើកឡើងមកជាការអប់រំជាការទូលមានជាការក្រើនរំលឹកដល់ស្ត្រីនិងដល់បុរសដែលជាអ្នកមានចរិយាល្អមានបានគ្នាជាស្វាមីហើយប្រព្រឹត្តនៅអំពើល្អជាពិសេសគឺមិនមើលងាយភរិយាយើងជាស្វាមីហ្នឹងក៏មើលងាយភរិយាអ្នកច្រើនតែមើលងាយកើតដោយកត្តា2យ៉ាងណាញោមទី1ដែលភរិយាហ្នឹងល្ងង់ជាងខ្លួនទី2ដែលភរិយាហ្នឹងក្រជាងគ្រួសារខ្លួនហ្នឹងមើលងាយហ៎បើភរិយានឹងមានជាងខ្លួនភរិយានឹងចេះជាងខ្លួនអត់សូវមើលងាយតែបើក្រជាងខ្លួនហើយល្ងង់ជាងខ្លួនស្វាមីឆាប់មើលងាយអញ្ចឹងព្រះអង្គលោកហាមថាកុំមើលងាយភរិយាបានគ្នាជាប្តីប្រពន្ធទោះជាយ៉ាងណាក៏គេមិនឲ្យមើលងាយដែរចំណុចទី3គឺមិនប្រព្រឹត្តក្បត់ស្គាល់ក្បត់ទេញោមស្គាល់ហើយណាក្បត់ហ្នឹងហើយមានប្រពន្ធហើយទៅក្រៅទៀតគេសួរបងឯងមានប្រពន្ធហ្នឹងកលោះចេះតែហ្មងអាហ្នឹងយ៉ាប់ហើយណាញាតិញោមហ្នឹងហើយមិនត្រូវក្បត់ចិត្តប្រពន្ធទេមានរឿងអីត្រូវនិយាយគ្នាតាមត្រង់លោកយាយវិសាខាញាតិញោមធ្លាប់ឮលោកទេសដឹងហើយធ្លាប់ឮលោកទេសរឿងលោកយាយវិសាខាទេធ្លាប់ម៉ែអ្នកធ្លាប់ច្រើនអ្នកដែរហ្នឹងហើយមុននឹងទៅនៅផ្ទះខាងស្វាមីឪពុកក្មេកបដៅទូលមានសពគ្រប់មែនញាតិញោមប្រាប់សពគ្រប់រឿងអីក៏ប្រាប់ដែរហើយជាពិសេសត្រង់ដែរថាកាលណាទៅនៅផ្ទះជាមួយគេហើយមិនត្រូវនាំអាភ្លើងពីខាងក្នុងទៅក្រៅនាំអាភ្លើងក្រៅចូលមកក្នុងហើយញាតិញោមយល់ទេនាំភ្លើងញាតិញោមយល់ហ่ะអានាំរឿងក្រៅមកក្នុងក្នុងទៅក្រៅនៅជាមួយគ្នាយើងស្វែងរកស្វាមីភរិយាពិបាកនឹងតម្រូវចិត្តគ្នាប៉ុន្តែយើងនឹកឃើញធរទាំងអស់ហ្នឹងញាតិញោមចឹងហើយបានស្មានថាតាំងពីបួសមកគ្មានអ្នកណាសូវនិមន្តលោកទេសការសោះបើតាមមកចង់ទេសនោះមកយប់ទៅភ្លឺនោះបើគ្មានម៉ោងឲ្យបានប៉ុណ្ណឹងហ្នឹងញោមម៉ោងបានអាចារ្យប្រាប់ដល់10នាទីផងបាញ់មិញអញ្ចឹងស្មានចង់លើកឡើងច្រើនណាស់នៅជាមួយគ្នាជាស្វាមីភរិយាយើងមើលសម័យព្រះព្រះអង្គកាលព្រះអង្គសន្សំបារមីនាងពំពាដែលជាមហេសីរបស់ព្រះអង្គគ្រប់ជាតិតាំងតែជួបគ្នាក្នុងជាតិសមេធៈបណ្ឌិតកាលព្រះអង្គបានពុតព្យាករអំពីប្រពុតទីបង្កមកពុទ្ធេករកវេសន្តោពោធិញ្ញាណនរិយសភោតេជោហំថ្វាមហាភោគោបានព្យាករអំពីប្រពុតទីបង្កថាណេតបោះនឹងនឹងបានត្រាស់ជាប្រពុតក្នុងកាលអនាគតមាននាងម្នាក់កាន់ផ្កាឈូកមកបើសិនជាលោកម្ចាស់បាទណាព្រះអង្គជាកតបានជាពុទ្ធខ្ញុំសូមធ្វើជាកន្សែងសារពេចដើម្បីបំពេញបុណ្យជាមួយលោកម្ចាស់ហើយនឹងធ្វើជាអ្នកជំនួសធ្វើបុណ្យអ្នកដែលតំណាង
ជានោះព្រះអង្គចង់ការត្រូវការធ្វើអីសម្រាប់ខ្ញុំធ្វើជាបុណ្យក៏ធ្វើចោះនាងប្រាថ្នាអញ្ចឹងដែរញាតិញោមប៉ុន្តែយើងយល់ដល់ពេលនាងកើតជានាងមេត្រីថាប្រពុតថាព្រះវេសន្តរហ្នឹងប្រពន្ធក៏ឲ្យគេកូនក៏ឲ្យគេគ្មានធម៌មេត្តាតាមពិតអ្នកទាំងអស់នោះគឺប្រាថ្នាធ្វើជាកន្សែងសារពេជ្រគឺជាអ្នកជួយបំពេញបុណ្យរបស់ព្រះសម្មាសម្ពុទ្ធនាងពំពីចាប់តាំងពីនឹងមកគ្រប់ជាតិញោមញោមអើយគ្រប់ជាតិជាតិណាក៏នាងជាភរិយារបស់ព្រះបរមពោធិសត្វរហូតដល់ជាតិចុងក្រោយបន្ទាប់ជាតិចុងក្រោយនាងពំពីមិនតកើតជានាងមេត្រីមិនចឹងទេញោមឯងហើយព្រះអង្គមិនកើតជាប្រវេសន្តរមិនចេញពីនគរទៅនៅជាមួយនឹងបំពេញទានឲ្យញាតិញោមមើលបើអាននិមិត្តមកនិមិត្តខ្លួនមកធ្វើជាអន្តព្រាមចាស់មកសុំប្រពន្ធឲ្យប្រពន្ធហើយប្រុសយើងឥឡូវគេសុំប្រពន្ធឲ្យដែរហូតអាយុមានអាយុថែមនៅអាចារ្យនោះងាយឲ្យទេញាតិញោមឯងតែព្រះវេសន្តរអត់ទេគេសុំឲ្យតែជាការបំពេញទានប៉ុណ្ណោះជាតិចុងក្រោយព្រះអង្គកើតជាព្រះសិទ្ធត្ថចុងក្រោយបំផុតដែរនាងមេត្រីមកកើតជានាងពំពីបានគ្នាជាស្វាមីភរិយារៀបអភិសេកអីត្រឹមត្រូវទៀតតែទីបំផុតត្រូវព្រះដំណានវិភាកព្រះអង្គចេញទៅសាងព្រះភ្នោះនាងអត់តូចចិត្តទេញាតិញោមនាងមិនតូចចិត្តទេប៉ុន្តែដឹងតំណែងថាព្រះអង្គអត់ដាហានាងអត់ដាហាដែរដឹងថាព្រះអង្គសឹងលើថ្មនាងឯនេះមិនសឹងលើកលាផ្ទុំព្រះបន្ទុំនោះទេសុខចិត្តមកលើកំរាលឥតចឹងដែរដឹងថាព្រះអង្គត្រាស់ដឹងនៅធរសុបាយចិត្តត្រេកអស់ទីបំផុតនាងនឹងចង់ទីចង់បញ្ចប់នៃជាតិរបស់នាងបានចូលបួសជាភិក្ខុនីសម្រេចព្រះអរហន្តីព្រះអង្គសម្រេចជាពុទ្ធរិហុលព្រះអង្គក៏អរហន្តបីដាព្រះអង្គអរហន្តមេដាព្រះអង្គនៅឋានទេវលោកសម្រេចធរយើងគិតមើលញាតិញោមគ្រួសារហ្នឹងទៅនៅពីនរបស់អស់ចាទេញាតិញោមត្រង់ហ្នឹងឯងតែអាត្មាចង់បញ្ជាក់ជូនញាតិញោមជាពិសេសកូនប្រុសកូនស្រីគ្រួសារមិនងាយរកបានទេញាតិញោមអាត្មាមិនដែលមានប្រពន្ធទេញោមប៉ុន្តែអាត្មាតាមធម៌ព្រះរកប្រពន្ធនិងរកប្តីមិនងាយរកអ្នកណាមួយចិត្តដូចគ្នាណាស់ងាយទេញោមអញ្ចឹងបើសិនជាតកូលនោះសមាទិដ្ឋិដូចគ្នាធ្វើអីឲ្យព្រមគ្នាកុំផិតកុំក្បត់គ្នាជាពិសេសរឿងម៉ែរឿងឪម៉ែក្មេកឪក្មេកចាប់តាំងពីថ្ងៃនេះទៅត្រូវតែដូចម៉ែយើងបកើតទាំងសងខាងនឹងឯងមានអីលាក់លៀមក៏មិនត្រូវលាក់លៀមរឿងម៉ែក្មេកឪក្មេកទាំងសងខាងនឹងឯងក៏មកដេញបងប្អូនខាងប្រពន្ធខ្លួនឯងមកអញ្ចឹងចុះបងប្អូនឯងបកើតមកអញ្ចឹងចុះវានាំរឿងបញ្ហាសុកចិត្តធ្វើចិត្តឲ្យស្មើទៅបានជាស្វាមីល្អចំណុចទី4ចំណុចទី4គឺប្រគល់ភាពជាធំក្នុងផ្ទះនឹងថ្មបានបញ្ជាក់ខាងដើមហើយប្រពន្ធចង់បានធំណាស់កុំឲ្យຕົកស្រីប្តីកាន់លុយក្រៃលុយយ៉ាប់ហ្នឹងញោមណាស់ញោមណាហ្នឹងហើយកុំឲ្យຕົកស្រីប្តីកាន់លុយអាហ្នឹងយ៉ាប់ហើយមួយទៀតចំណុចទី5គឺឲ្យគ្រឿងតាក់តែងកាយខ្លួនជាស្ត្រីចង់បានណាស់ភាពល្អពីស្វាមីថ្មមិនដែលបានកើតជាស្រីទេឥឡូវប្រុសទេញោមប៉ុន្តែចង់បានពីស្វាមីបើស្វាមីទិញអីតាក់តែងកាយឲ្យដូចអតើមកមែនទេញោមអូគេហៅសំអូនហៅសើអូននេះអញ្ជាណានេះអូអានេះលេអានេះមិនសៅអានេះក៏វល់អានេះខ្សែកអញ្ចឹងចុះដូចអជាទីស្ត្រីមែនទេញាតញោម
ម៉ាមិនសួរកូនកំមុំទេព្រោះមិនទាន់បានថាប្តីនឹងឲ្យយ៉ាងណាយ៉ាងណាទេទើបចាប់ដើមថ្ងៃនេះនេះគឺជាការឲ្យឱវាទទេក្នុងបិដកលេខ19ត្រង់ទំព័រ86ហើយញាតិញោមដែលជាស្ត្រីពេលដែលស្វាមីផ្ដល់អត្ថិភាពតាក់តែងកាយឲ្យជូនតណេះជូនតណោះតុបតែងកាយដូចសុបាយចិត្តណាញោមណាសុបាយចិត្តទេហើយបើសុំទេអញ្ចេះអត់សុំអានោះអត់អានេះអត់អានោះអត់ហូស្អីទេញ៉ៃញ៉ៃតើមើលប្តីសវឹងរាល់ថ្ងៃសុបាយចិត្តទេក៏អាយុបានសុបាយចិត្តមួយតប៉ែកឯងយ៉ាងណាមិញពធដល់របស់ព្រះដ៏មានរូបិយសម្ដែងស្វាមីត្រូវទំនប់បំរុងភរិយាដោយសន្តាន5យ៉ាងនឹងឯងឥឡូវចូលដល់ភរិយាម្ដងចាំស្ដាប់ចំណុចនៃភរិយាក្នុងបិដកលេខ19ដូចគ្នាទីឃនិកាយត្រង់ទំព័រ87នឹងមានសម្ដែងក្នុងមង្គលលត្តតិបនីភាគ2ត្រង់ទំព័រ377ដែរភរិយាក៏មាន5យ៉ាងដែរត្រូវទំនុកបំរុងឲ្យស្វាមីនេះដល់រឿងស្រីស្រីម្ដងលើផ្ទះណាស្រីស្រីច្រើនណានេះរឿងស្រីស្រីម្ដងតមានតែប្រុសអាចារ្យសំមុខហើយតទីលោកប្រុសដែរតចំណុចទី1ខាងភរិយាគឺចាត់ចែងការងារនឹងបានដោយល្អមិនមែនស្លអត់ចេះស្លទេណាញោមមែនស្លទៅចង់ប្រៃប្រៃពេកទៅអាផ្អែមផ្អែមជ្រុលមកបាយខ្លោចបាយជ្រួយជ្រួយឲ្យស្រួយហ្នឹងមកជាថាទៅឲ្យលោកញោមមិនបានចាប់អារម្មណ៍មានបន្តិចម្នាក់ញាតញោមញោមអើយមានបន្តិចម្នាក់បួសជិត20ឆ្នាំញោមបួសតែលពេលសឹកទៅបានប្រពន្ធក្មេងអាយុ40ប្រពន្ធនេះ20ជាងនេះខ្មែរនិយាយរឿងឆោតឆោតបន្តិចណាញោមអើយឮអត់តែលពេលបានប្រពន្ធមកអាស្រឡាញ់គេញាតញោមតែពេលស្រឡាញ់គេទៅនាងឯណេដែលប្រពន្ធណេធ្វើម៉េចតាមចិត្តម្ដាយម្ដាយទំនប់បំរុងឲ្យឲ្យបានជាស្វាមីភរិយាតាមចិត្តចោះប៉ុន្តែឲ្យតែប្តីជេរប្រមាថរលរឿងលែងទៅមកស្រាប់តែថ្ងៃមួយដាំបាយឆៅដាំបាយឆៅហ្នឹងគិតតែឲ្យតែប្តីជេរតែរឿងឯងដាំបាយឆៅលែងទៅមកឲ្យតែជេរប្តីឯនេះបានបាយឆៅអីអូនណៃបាយឆៅដូចជាធំក្លិនឈ្ងុយល្អអត់ជេរញាតញោមមើលស្អែកឡើងដាំបាយជ្រីម្ដងបាយគេអាបបោឈ្មោលញោមឯងញោមស្គាល់បបោឈ្មោលឯងចាបបោញីមិនវិញហ្នឹងឥឡូវបបោឈ្មោលបោថ្ងៃនេះបបោដាំបាយលើដូចជាដាក់ទឹកជ្រុលដូចទៅជាបបោឈ្មោលអាហ្នឹងមិនសូវឈឺក្កែអូនឃើញអត់ជេរញាតញោមមើលມັນព្រមជេរថ្ងៃមួយបដើដាក់ដាំបាយមួយទៀតដាក់ឲ្យខ្លោចទៅមកអើធំក្លែងខ້ອຍពេញឆ្នាំងទៅមកហឹងបងថ្ងៃនេះបាយខ້ອຍអាហ្នឹងវាស្រួលដែរវាឈ្ងុយស្រួលណាស់អត់ជេរប្រពន្ធញោមថ្ងៃមួយបដើប្តីទៅដល់ហ្នឹងទៅតំពាំងទឹកប្រងឲ្យប្តីនឹងឯងបេះតកួនស្លោទៅដល់មាត់ទឹកធាក់ប្តីមកជើងទៅធាក់ទម្លាក់ទឹកទៅមកឲ្យប្តីវាជេរណាញោមប្តីឯនេះធាក់ដល់ប្រពន្ធធាក់ធ្លាក់ទៅពាំងទៅងើបមកវិញអរគុណណាអូនប្រងងូតទឹកផងបានធាក់មកដូចស្រួលអត់ប្រងជេរញាតញោម
ឯកទៅបានទឹកដូចល្អណាញោមនឹងហេតុតែស្រឡាញ់គេអាចារ្យដឹងទៀតបើហេតុតែស្រឡាញ់គេគេថាមិនក៏ទៅល្អរហូតញាតញោមណេះបើប្រកាន់ចិត្តដូចរឿងថ្មលើកឡើងមកអញ្ចឹងអត់ចេះឆ្លោះគ្នាទេតែមិនចេះឆ្លោះគ្នាទេចាត់ចែងការងារបានរៀបរយប៉ុន្តែពេលខ្លះស្ត្រីមិនមែនយើងមកពីឆ្ងាយមកអាងតែអស់កម្លាំងពីឆ្ងាយយើងគិតមើលអ្នកផ្ទះផងកូនផងស្អីផងជ្រូកផងមាន់ផងស្អីស្អីផងឯងឯនេះមកដល់អាងជេរយកជេរយកខឹងយកក៏វាមិនកើតដែរមែនទេញាតិញោមមែនអាងឯងប្រុសនឹងជាអ្នករស់ស៊ីក្រៅមកដល់ផ្ទះបាយមិនដាំធ្វើស្អីចេះចោះចេះចោះក៏វាយ៉ាប់ដែរយើងមើលណាចាត់ចែងការងារគ្នានៅផ្ទះនេះមករើចំពុកងាកតនេះក៏ការងារងាកតនោះក៏ការងារនេះផងនោះផងហើយបើមានកូនទៀតហិតតែយ៉ាប់អញ្ចឹងគួរណាភរិយានឹងឯងចាត់ចែងការងារឲ្យល្អការពារគ្នាណាក្រៃលោកឯនោះមកញាវតនេះមកញាវតងាវតងាវមកបែកចានអស់ហលីងមករាវអាហ្នឹងវាប្របាក់អញ្ចឹងនេះភរិយាត្រូវចាត់ចែងការងារបានដោយល្អដាំស្លដោយល្អធ្វើអីដោយល្អពាក្យសម្ដីជាមួយនឹងញាតខាងស្វាមីក៏ត្រូវតែនិយាយឲ្យពរោះខាងខ្លួនឯងបកកើតក៏ត្រូវនិយាយឲ្យពរោះមិនមែនពរោះតែខាងខ្លួនឯងខាងស្វាមីនិយាយពាក្យធ្វើសោះក៏ក្រោះធ្វើប្រងើយនោះទេចំណុចទី2គឺសង្គ្រោះញាតទាំងសងខាងមានអីឲ្យខាងញាតខាងស្វាមីឲ្យញាតខាងខ្លួនឯងអានឹងយើងឲ្យដោយស្មើគ្នាណាកុំឲ្យដេញម៉ែឪខាងស្វាមីមកលេងផ្ទះមុខកញ្ញើកញ្ញើក៏វាមិនតំណងដែរស្រឡាញ់ញាតឲ្យស្មើគ្នាទាំងសងខាងតោះទី3គឺមិនប្រព្រឹត្តផិតក្បត់ដូចគ្នាណាញាតយោអត់មានរឿងក្បត់ស្វាមីទេហើយទី4គឺថែទាំទ្រព្យសម្បត្តិស្វាមីរកបានចេះរសាទុកកុំប្តីខំរកប្រពន្ធលេងបៀអាត្មាធ្លាប់ឃើញណាញោមប្តីមកធ្វើការនៅម្ពិញប្តីមកធ្វើសំណង់ផងរត់ម៉ូតូដុបផងវេទនាឯប្រពន្ធឯណោះអង្គុយលេងតបៀអស់ពីលេងបៀចាក់កតុយលេងអត់ដល់សាប់បន្តិចបន្តួចគេជួបគ្នាកន្លែងលេងបៀគេសួរសាប់អីហោងអូសាប់ឃើញនេះឃើញអាសង្ស័យឲ្យចេញអាបីលេងយ៉ាងនេះយ៉ាងនោះទៀតហើយប្តីឯណែរស់ស៊ីនៅម្ពិញណាញោមបានលុយបន្តិចទៅផ្ញើឲ្យប្រពន្ធប្រពន្ធលេងបៀហើយបើលេងបៀហើយចាក់កតុយលេងទៀតអានឹងល្មមឯងបើផឹកស្រាទៀតហិតតែយ៉ាប់ប្រុសប្រុសផឹកស្រាស្រួលមើលឯណាញោមហើយបើស្រីផឹកអីយ៉ាប់មើលណាញោមណាណាញោមណាទីនៅស្រុកថ្មមានខ្លះផឹកស្រាទៅដូរអង្គផឹកណាញោមស្រីស្រីមិនប្រុសទេប្រុសប្រុសតែផឹកយ៉ាងដឹងប៉ុន្តែស្រីខ្លះផឹកទៅដូរអង្គផឹកយកអង្គដាក់តក់សពុតទៅដូរគេផឹកទៀតណាញោមតាម៉ាក់នឹងបាច់ទេប្តីខំរកយ៉ាងម៉េចក៏អត់សល់ដែរអញ្ចឹងបើប្តីរកបានទ្រព្យសម្បត្តិចេះចាយវាយទ្រព្យសម្បត្តិចេះចាយទ្រព្យសម្បត្តិចេះរក្សាទ្រព្យសម្បត្តិទិញអីចំណាយអីពភាសាគ្នារវាងប្តីប្រពន្ធមិនមែនពភាសាជាមួយម្ដាយមិនមែនពភាសាជាមួយឪពុកទេសួរចិត្តស្វាមីឲ្យហើយជាមុនសិនបើស្វាមីឯកភាពគ្នាព្រមគ្នាតើធ្វើនឹងល្អចាំធ្វើកុំរំលងស្វាមីមុនក្រែងលោវាមានបញ្ហាទាំងប្តីគេទាំងប្តីយើងទាំងប្រុសគេទាំងប្រុសយើងកាលណាគេមិនឲ្យតម្លៃយើងវាអត់មានភាពសុខក្នុងគ្នាហើយក៏មិនមានភាពរីកចម្រើនក្នុងគ្រួសារចំណុចទី5គឺមិនខ្ជិលច្រអូសឧស្សាហ៍បើមិនតាន់ការខ្ជិលខ្ជិលអីទេតើមានប្តីហើយកុំខ្ជិលឧស្សាហ៍តិចទៅតិចចាំឲ្យស្វាមីក្រោកមុនភរិយាយ៉ាប់ហើយញោមបរាំងថាយ៉ាប់អារ៉ាប់ថាមន្ទីរនោះញោមម៉េះ
្នឹងក្រៃលោប្រយ័ត្នអញ្ចឹងដល់លោកសាអន្តិចកិច្ចការផ្ទះឧស្សាហ៍បន្តិចកិច្ចការក្នុងគ្រួសារឧស្សាហ៍បន្តិចខាងការលក់ដូរខាងការរកទទួលទានខាងការទុកដាក់ទ្រព្យសម្បត្តិឧស្សាហ៍ជាងស្វាមីប្រុសប្រុសពេលខ្លះគ្នាមិនចេះទុកដាក់ទ្រព្យសម្បត្តិអីទេចឹងត្រូវទៀមទាពីស្វាមីទៀមទាពីភរិយាចេះទុកចេះដាក់ចេះរើសចេះប្រមូលចេះទុកពេលខ្លះស្វាមីដឹងតែពីរកការងារខាងក្រៅរកលុយខាងក្រៅតែភរិយានឹងឯងចេះទុកចេះដាក់ចេះរើសចេះសន្សំទុកទៅបានជាអ្នកមានភក្តីភាពជាមួយស្វាមីក្នុងសន្តានទាំងឡាយ5យ៉ាងនេះឯងស្វាមីក៏មាន5ភរិយាក៏មាន5ទៅបានសុភមង្គលក្នុងអាពាហ៍ពិពាហ៍សូមអនុមោទនាដល់ងាយការសម្ដែងក្នុងចំណុចហ្នឹងវាដូចច្រើនតិចហើយលឹះលឹងលឹះ10នាទីមកកណោហ្នឹងញោមហេអត់ទេលែងចូលហេលើកឡើងក្នុងការទំនុកបំរុងស្វាមីភរិយាគឺមានធម៌ទាំងឡាយ5យ៉ាងហ្នឹងទៅបានសុខហ្នឹងញោមព្រះអង្គលោកសម្ដែងមកអញ្ចឹងគឺសម្ដែងសម្រាប់អ្នកកាន់សាសនាទាំងអស់គ្នាហើយជាពិសេសគឺសម្ដែងសម្រាប់លើកកម្ពស់នារីនិងភរិយានិងបុរសដែលជាស្វាមីភរិយាចេះមានធម៌នឹងគ្នាយើងជាអ្នកកាន់ព្រះពុទ្ធសាសនាយើងជាជនជាតិខ្មែរមានទម្លាប់មានប្រពៃណីមានពាក្យសម្ដីនិយាយដាក់គ្នានឹងព្រោះស្ដាប់ណាញាតិញោមណាដោយនឹងពាក្យមួយថាប្រសិនបើបុរសនិងនារីស្មោះស្ម័គ្រទាំងពីរចង់រៀបការត្រូវមើលចរិតនិងចរិយាពិនិត្យចិន្តាឲ្យស្របគ្នាត្រូវចេះយោបល់ផ្ដាល់គំនិតចេះជួយចេះគិតមិនរញរាពេលជួបឧបសគ្គរួមសាមគ្គីនោះទើបចាត់ជាសំណាងល្អសូមអនុមោទនាសាធុតិចមែនសាធុលើតិចមែនសូមអនុមោទនាតើសាធុតិចតិចហ្នឹងបានបន់តប៉ិនផ្លែកសាំងទេសាធុខ្លាំងខ្លាំងបានប៉ិនចង្អេសាធុលឺជាងគេបានប៉ិនតលេមុខវាងឯណោះញោមអនុមោទនាអញ្ចឹងបានលឺតើអញ្ចឹងប៉ុណ្ណឹងចោះការសំដែងធម៌ទេសនាក្នុងមង្គលការដែលកូនប្រុសកូនស្រីលោកលីលោកតាញាតិញោមទាំងអស់គ្នាបានអញ្ជើញមកក្នុងការវេលាឱកាសនេះក្រៃលោកការលើកសំដែងមានចំណុចលើសលោះខ្វះខាតមិនសមរម្យត្រង់ចំណុចណាសូមមេត្តាអធិស្ឋានអភ័យទោសដោយសេចក្តីអនុគ្រោះចំពោះខ្ញុំកណាអាត្មាភាពអ្នកសំដែងពធផងមុននឹងចប់ធរទេសនាសូមលើកបុណ្យកុសលទាំងបានបានប្រគេនប្រគុនម្ចាស់គ្រប់ព្រះអង្គជូនញាតិញោមទាំងអស់គ្នាជាពិសេសសម័យខ្លួនកូនប្រុសកូនស្រីសូមបានជាសុខក្នុងរង្វង់ក្រុមគ្រួសារត្រត្រង់ព្រះពុទ្ធសាសនានិងប្រពៃណីវប្បធម៌ជាតិលោកខ្សែនៃជីវិតទាំងអស់គ្នាសូមអនុមោទនាអនុមោទនាបុណ្យអនុមោទនាមគ្គផលអនុមោទនាអយ៉ាងសង្ឃពេអ្នកសម្បត្តាធរទេសនាសន្មតតែចប់ប៉ុណ្ណេះឯងអេវ៉ាំង